សម្រាប់បងបងស្រីស្រីដែលគាត់ចង់បាន power bank ដែលខ្ជុះខ្ជូតណា power bank នៅក្នុងដៃខ្ញុំនេះស័ក្តិសមបំផុតឃើញចាក់ស្ដែងវាមានឡាយច្រើនមែនតែនដែរហើយក៏មានច្រើនពណ៌សម្រាប់ឲ្យអ្នកនរគ្នាជ្រើសរើសដែរដែលដូចនៅក្នុងដៃខ្ញុំនេះគឺសម្រាប់បងបងដែល fan pink អីត្រូវម៉ាច់ហ្មងអីដែលសំខាន់ការ design វាចេញមកបែបកាមេរ៉ាមើលទៅវាទាន់សម័យទៀតណាហើយតកតូនជាមួយនឹងគុណភាពរបស់ power bank នេះក៏មិនចាញ់រូបរាងដែរសម្រាប់ power bank នេះគឺវាមានទំហំសម្រាប់ power bank នេះគឺវាមានទំហំថ្មធំរហូតដល់10000 mAh មកហើយជាមួយនឹង power bank នេះគឺគេបានបន្ថែមមកជាមួយនឹងខ្សែសាករួចជាការស្រេចដែលមានពីរខ្សែដែលមានពីរខ្សែហើយជាប្រភេទក្បាលខុសគ្នាទាំងពីរទៀតមានទាំងប្រភេទ Type C និង Lightning អញ្ចឹងសម្រាប់ power bank នេះទោះអ្នកនរគ្នាយកទៅសាកជាមួយនឹងប្រភេទ iOS ឬមួយក៏ Android ក៏អាចសាកជាមួយនឹង power bank នេះដែរគឺអត់រើសនោះទេមួយទៀតបើសិនជាអ្នកមួយទៀតបើសិនជាអ្នកនរគ្នាមានតម្រូវការចង់ត្រូវការសាកបន្ថែមអីអ្នកនរគ្នាអាចជ្រើសរើសរន្ធនេះសម្រាប់សាកបញ្ចូលបន្ថែមក្នុងពេលតែមួយអញ្ចឹងហើយសម្រាប់រន្ធហ្នឹងគឺអ្នកនរគ្នាអាចប្រើសម្រាប់ការសាកបញ្ចេញក៏បានបញ្ចូលក៏បានដែរហើយកន្លែងខ្មៅខ្មៅនេះវាគឺជាកន្លែងប៊ូតុង LED ដែលអ្នកនរគ្នាគ្រាន់តែចុចវាមកវានឹងបង្ហាញពីភាគរយរបស់ថ្ម power bank នឹងដែលងាយស្រួលក្នុងការមើលថា power bank ហ្នឹងវានៅសល់ប៉ុន្មានភាគរយអញ្ចឹងណាហើយសម្រាប់ power bank នេះគឺជាប្រភេទ power bank មួយដែលគេអនុញ្ញាតឲ្យអ្នកគ្នាអាចដាក់តាមខ្លួនយកឡើងយន្តហោះបានគ្រប់ទាំងអស់តែម្ដងអីដែលសំខាន់វាក៏មានសញ្ញា CC ផងដែរអញ្ចឹងវាផ្ដល់ភាពងាយស្រួលខ្លាំងមែនទែននៅពេលដែលអ្នកគ្នាចង់ទៅចិនអីអាចយកប្រទេសនេះនៅពេលដែលអ្នកគ្នាត្រូវការទៅប្រទេសចិនអីអាចយក power bank នេះទៅបានផងដែរគឺគេអត់ដកនោះទេOK អញ្ចឹងចំពោះ power bank នេះបើសិនជាអ្នកគ្នាចាប់អារម្មណ៍ចង់ដាក់ការកម្មង់អាចដាក់ការកម្មង់តាមរយៈវីដេអូនេះឬមួយក៏អ្នកគ្នាអាចអញ្ជើញមកដល់ហាងផ្ទាល់ក៏បានដែរសម្រាប់អាស័យដ្ឋានគឺយើងបានដាក់នៅលើ caption នៃវីដេអូមួយនេះសូមអរគុណជួបគ្នានៅវីដេអូក្រោយ។